ឥឡូវរទ្ធីរទ្ធីគាត់បង្ហាញមកស្នៀតដើម្បីឲ្យសិស្សយើងហាត់ណាអូខេ1 2ស្ដាំ1 1 2ឆ្វេង1ណាអូខេអូខេ1បាទអញ្ចឹងថ្ងៃនេះយើងហាត់ចង្វាក់ជើងយើងមិនការវាយដៃជាមួយនឹងទាត់ជើងហើយតើយើងធ្វើចង្វាក់មិនបានវាលឿនតាហ៎ឃើញគាត់ធ្វើឲ្យមើលលើជើងឡើងមួយមកបិឆក់ទាត់តោះអូខេ so 1ដៃយើង1 2មក1 2ចូលអញ្ចឹងហ្នឹងហើយចំហយើងឆ្វេងទៅមុខណា1 2តហើយ1 2ទៀត1 2ឆ្វេងម្ដងសាក់សាក់ថេត្រនឆ្វេងម្ដងស្ដាំម្ដងឆ្វេងម្ដងអត់ទេធ្វើដូចមិញចូលដូចមិញណាតោះ1 2ស្ដាំអូខេ1 2 1 2អានឹងវាលឿនណាលឿនហើយធ្ងន់ទៀតសាកមើល1 2អត់ត្រូវហើយផ្លេចហើយមិន1 2អត់ត្រូវហើយផ្លេចហើយអញ្ចឹងវាយឺតតោះមួយសាទៀតជើងឆ្វេងអឺអញ្ចឹងតោះតោះ1 2អញ្ចឹងវាយឺតហើយណាតោះដាក់ទេមិនដាក់ទេត្រូវអ1 2តោះ1 2អឺចាំតោះទៀតតឲ្យស្ទាត់តឲ្យចាំ1 2អឺតោះយឺតសិនក៏បានដែរគិតសិនក៏បានដែរអ្ហាតោះគិតសិនគិតទៅអត់អីទេសំខាន់យើងធ្វើត្រូវណាល្អអឺអូខេចឹងអានេះក្បាច់វាយលើ1 2ហើយយើងដេផ្លាសេជើងណាដេផ្លាសេជើងតាត់ហើយដើម្បីឲ្យលឿនយើងត្រូវចេះរបៀបដេផ្លាសេចឹងអូខេនេះយើងមើលហួរម្ដងអឺល្អតាហួរសាក់មើលអឺអូខេអឺទៀតអឺមកអន់ដល់អឺល្អងុនល្អអឺមួយពីរដោជើងណាដោជើងដេផ្លាសេជើងយ៉ាងម៉េចបានលឿនហ្នឹងហើយហើយអឺអោឆ្វេងមកអោឆ្វេងទៅត្រូវអោឆ្វេងមួយពីរឲ្យឆ្វេងអត់ទេដាក់ជើងដដែលហ្នឹងហើយជើងដដែលមិនដាច់ឆ្វេងអោយើងយឺតទេហក់តតជើងកំណល់ដីតាដល់ដីវាយឺតហើយយឺតជាងគេមកចង្វាក់ហើយទៅអញ្ចឹងយឺតមកចង្វាក់ហើយអ
អតោះតោះទៀតទៀតឆ្វេងទៀតតោះអត់ស្ូវត្រូវអឺតោះតោះតោះធ្វើម៉េចលឿនអាហ្នឹងហៅលោតតាត់ណាតាមប៉ិតអាជើងនោះអត់ដល់ដីទេអូនអើដូចចឹងដូចអាស្ដាំហ្នឹងអាស្ដាំតាត់ត្រូវអើអាស្ដាំត្រូវហ្មងដល់ឆ្វេងអត់ត្រូវហាត់អាឆ្វេងមើលហាឆ្វេងមើលអាឆ្វេងធ្វើអត់ត្រូវអត់ទេចំហោជើងដដែលអើ1 2តាត់ឆ្វេងអើអត់ត្រូវគ្នាអត់ត្រូវអឺចឹងហាត់ហាត់ហាត់អាហ្នឹងមើលធ្វើតែឆ្វេងមើលអឺធ្វើតែឆ្វេងមើលអឺចឹងអឺធ្វើអញ្ចឹងធ្វើឲ្យត្រូវសិនហើយបានគិតរឿងកម្លាំងក្រោយហ៎ដល់ពេលយើងអត់អត់ចេះអាតិចនិចហ្នឹងអត់មានកម្លាំងទេណាអឺល្អ good គេតិចនិចវាយ2លោតតាត់ជើងក្រោម1ហើយលោតតាត់ឲ្យមានលបឿនហើយនឹងកម្លាំងគេ very good ល្អណាស់បាទអបង្ហាត់កាទីមកពីអាលម៉ង់កាទីនេះវាយអានេះគាត់វាយអី1 2 6ហ៎1 2អឺខាកអង់គ្លេសថា hook 1 2 hook ណា1 2 hook អូខេ good 1 2 hook yes អូខេចង់បានខោគុនខ្មែរមាន3 4 5ពណ៌ស្អាតស្អាតហើយមុំណាស់បាទអរគុណច្រើនបាទ